សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីខេមស្នើដល់ក្រសួងពាក់ព័ន្ធជួយពិនិត្យខ្លឹមសារចម្រៀងមួយចំនួនកាន់តែផ្ដេសផ្ដាសតារាចម្រៀងផលិតកម្មថោនលោកខេមបានស្នើដល់ក្រសួងពាក់ព័ន្ធជួយពិនិត្យមើលលើខ្លឹមសារបទចម្រៀងមួយចំនួនដែលប្រើប្រាស់ពាក្យមិនសមរម្យការប្រើប្រាស់ពាក្យមិនសមរម្យនោះគឺតារាចម្រៀងរូបនេះសម្ដៅលើខ្លឹមសារដែលប្រមាថគ្នាធ្វើឲ្យប៉ះពាល់ដល់តម្លៃសិល្បៈជាតិខ្មែរថ្មីថ្មីកន្លងមកលោកខេមបានបង្ហោះសារតាម Facebook ថាចង់សំណូមពរក្រសួងដែលពាក់ព័ន្ធជួយពិនិត្យមើលរាល់ចម្រៀងដែលមានពាក្យពេចន៍មិនសមរម្យផងកាន់តែផ្ដេសផ្ដាសហើយពាក្យជេរប្រមាថគ្នាក៏អាចធ្វើទៅរួចដែរបើនៅតែអញ្ចឹងទៀតរលាយអស់ហើយសិល្បៈខ្ញុំមួម៉ៅពេកនិយាយពាក្យចាញ់ពីចិត្តខ្លះអញ្ជើញពួកគាត់មកណែនាំម្ដងទៅលោកម្ចាស់ខ្ញុំក៏ជាអ្នកចូលចិត្តចម្រៀង Hip Hop ដែរហើយខ្ញុំគ្មានវប្បធម៌ក្តាច់ត្រួយទេនេះគឺជាសម័យកាលជឿនលឿនអញ្ចឹងសិល្បៈប្រភេទអីក៏មានដែរប៉ុន្តែខ្ញុំគ្រាន់តែចង់ដាស់តឿនប្អូនប្អូនឲ្យកែពាក្យសម្ដីខ្លះដែលមិនសមរម្យមិនមានអីបំណងអាក្រក់លើប្អូនប្អូនតារាចម្រៀង Rap Rapper នោះទេសូមបងប្អូនកុំយល់ច្រឡំពីខ្ញុំលោកសុកជំនោធ្លាប់បានប្រាប់អ្នកសារព័ត៌មាននៅក្នុងស្រុកមួយថាការទទួលបានជោគជ័យក្នុងការផលិតបទចម្រៀងនៅលើទីផ្សារទាមទារនូវកត្តាសំខាន់ៗពីរទី1ផលិតបទចម្រៀងឲ្យមានគុណភាពទី2តេតងនឹងការផ្សព្វផ្សាយម្យ៉ាងវិញទៀតការផលិតបទចម្រៀងទាមទារការចូលរួមពីអ្នកពាក់ព័ន្ធទាំងអស់រួមមានអ្នកតែងទំនុកច្រៀងបទភ្លេងអ្នកច្រៀងនិងការផ្សព្វផ្សាយឲ្យត្រូវទៅនឹងពេលវេលានិងតម្រូវទីផ្សារចង់បានទោះជាយ៉ាងណាក៏ដោយវិស័យចម្រៀងនៅកម្ពុជាពិបាកនឹងលើកស្ទួយដោយសារតែការហូរចូលវប្បធម៌បរទេសដែលមានឥទ្ធិពលខ្លាំងតែក៏មានអ្នកនិពន្ធខ្មែរមួយចំនួនបានផលិតនិងចងក្រងការបង្កើតបទចម្រៀងថ្មីៗដែរដែលបំរើឲ្យវប្បធម៌ប្រពៃណីទំលៀមទម្លាប់របស់ប្រទេសកម្ពុជាលោកសុកជំនោថាការផលិតចម្រៀងថ្មីមួយចំនួនទៀតមានទំនោរខ្លាំងទៅលើមនោសញ្ចេតនាបុគ្គលរបស់អ្នកនិពន្ធនោះហ៊ូហេតពេកនិងភាកច្រើនតែងផ្ដោតទៅលើស្នេហារវាងប្រុសនិងស្រីនិងគ្មានបញ្ចូលខ្លឹមសារការអប់រំជាដើមចំណែកលោកមិញសុធីវ៉ាន់ធ្លាប់អះអាងថាការផលិតចម្រៀងនាពេលបច្ចុប្បន្នគឺរតរោគលៀបសការៈឬលុយជាកត្តាចម្បងដែលបំរើឲ្យបុគ្គលច្រើនជាងបំរើឲ្យការអប់រំសង្គមការទទួលជោគជ័យការចាប់យកអាជីពជាអ្នកនិពន្ធលុះត្រាតែស្គាល់ពីចិត្តសាស្ត្រពេលវេលានឹងការចាប់យកឱកាសមានន័យថាអ្នកនិពន្ធត្រូវតែចេះរិះរកវិធីណាមួយដើម្បីស្លមហូបនោះឲ្យត្រូវមាត់អតិថិជនកត្តាដែលអ្នកនិពន្ធមិនអាចបង្កើតបទចម្រៀងថ្មីបានគឺធនធានមនុស្សពេលវេលានិងបញ្ហាខ្វះថវិកាបច្ចុប្បន្នការបកប្រែបទចម្រៀងពីបរទេសគឺជារឿងងាយស្រួលបំផុតឬអាចទទួលបានប្រាក់ចំណូលបានខ្ពស់និងចំណាយតិច